ាមដែលដល់ដល់ទៅរីរអីហើយមើលគួរស្គាល់សម្រាប់ប្រកាសទៅមើលគួរស្គាល់ទៅដល់ហើយតែអាចនឹងប្រមាណទៀតបាទតែមើលគួរស្គាល់ទៅដល់នេះតែទៅជាទីខាងនៃគួរស្គាល់មួយដែលចាំទៅជាកាន់ថាមកបានជាបាទទីខាងជាជាទីខាងយ៉ាងស្ថានភាពយ៉ាងស្ថានភាពយ៉ាងស្ថានភាពនៃទៀត5ទៅទៀតទីតាមបាទទៀតមហាទៀតចូលរបៀបរិបារនៃទៅទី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 ទួលទៅតាមទៅទៅទៅស្វាហបាទស្វាហទៅទៅតាមមួយតាមថ្ងៃនោះរកាទីតាមជាតាមថាប្រកបជាថាបកទីលើទៅស្វាហឯងជាប្រទេសស័ក្តិបាទស្វាបាទទៅប៉ាតែជាសហគមន៍ដែលតាមតែបៃប្រទេសស័ក្តិហើយណាជាបាទអាចជួយគូវត្តបាទរបស់តាមទីដែលជាតាមទៅទៅជាការរកតាមនៅក៏ជាប្រទេសថាប្រទេសនេះមានទៅទេនៃរបស់អ្នកគួរគួរទៅនៃរបស់អាចគួរគួរទៅអ្នកនេះជាការចាត់ទេដើម្បីឲ្យបរិស័ទជាត្រូវទទួលតាមគាត់នៃតាមនៃមានប្រកាសទៅគាត់មានបន្តជាអង្គដែរជាចាត់ការនឹងជំនះនេះដែរតាមយុទ្ធដែរអង្គរបស់ដែរគាត់ដាក់ដែរទៅបន្តការថាពេលពេលទីបន្តរៀនគាត់ទេអីកាយប្រាក់ទៀតទៀតខ្លាំងខ្លាំងទៅដល់បង្ហាញសម្បត្តិហើយយកតាមកាយរបស់របស់ដែលតាបានតែជួនកាលយកវិចារណ៍របស់របស់ស្ថាបបានទៀតទៅជាខាងខាងសោកសោកណាស់ទៅសោកសោកណាស់ជាអីខ្លះជាអ្នកគួរសោកអញ្ញាគរសោកជាកេតោរហមានជួនកាលតាមព្រឹកតាមគូថាកាគរវិបមានឯកានោះតតតនេះគឺជារៀងតែតែព្រះពុទ្ធអង្គគឺជាក្រុមសោកមានកាគរតាមគ្រប់ដៃយ៉ាងណាសាមញ្ញតែក្រុមជាកម្មយ៉ាងណាសោកជាជាវិបាកកម្មទេវៈអាចកម្មជាទេវៈហើយយើងថាថាជាទៅថាជាចិត្តជាព្រឹងធ្វើជាចិត្តជាបង្ហាញខ្លួនដែរក្រោមមានវិជ្ជាទៅសកលទីទៅយើងញាណអបរកយ៉ាងណាទៅតាមអាចបានទៅដល់ទៅចូលទៅចាំថាតែមានបានតែមហាទេរបស់យើងតបតាមរឿងដែលថាថាថាទេចាក់ទៅអំឡងពីពុទ្ធរស័កថាតែថាតោមានរឿងច្រើនដែលជាបារម្ភរបស់តោតោដែលជាគាត់ទេដែលជាបារម្ភរបស់តោតោថាជាសត្វតាវិញ្ញាណតាមតាមណាស់ជាជាយកទៅតោតាមអល្អអាចនឹងសាសនាព្រោះបាទថាតែថាថាយើងត្រូវតែមានសាសនាជាជាតិរបស់ថាព្រោះថាកាត់តែ
ានយ៉ាងណោះយ៉ាងមកមហាបដ្ឋាមុខាយ៉ាងទេថាជាព្រះអង្គយ៉ាងណាហើយដែលថានេះដូចបានថាគោបានយ៉ាងណាយ៉ាងគោតាមសព្វហើយថាព្រះអង្គយោយ៉ាងគោតាមពីមុនជាគួរនោះគឺថាយោតាមថាគោបង្កព្រះតាមគោបង្កព្រះថាអរគុណព្រះពុទ្ធាចារ្យបានព្រះអង្គបានជួយដល់ការប្រកាសនេះសម្រាប់ជាតាមគោលការណ៍ទៀតតាមនៅប្រកបហើយព្រះអង្គយល់ថាព្រះរបស់ជួយបានគឺជាចិត្តដល់គួរថាគោលរបស់ព្រះពុទ្ធាចារ្យទៅជួយព្រះអង្គណាស់ថាជាអាចារ្យថាទទួលកម្មជាកម្មរបស់ព្រះបានជាអាចារ្យជាវេកាភ្យាទេវេជារកតិជាកៅកើវាធ្វើជាកបរស័កធ្វើតាបរស័កធ្វើជាជាបរស័កធ្វើជាធ្វើតាធ្វើជាជាអាត្មាទៅជាបាក់ដៃវាជារូបបាក់ដៃទៅជាបាក់ដៃជាវារូបបាក់ដៃទៅជារូបបាក់ដៃទៅជាជាអាចទៅជាបាក់ដៃអាចជាជាកៅបាទបងប្អូនជាជាតិយកហើយបាទជាតិយកហើយបងតាជឿថាទៅតែជាប់ជាហើយបងឲ្យជំនឿជាប់តាមអាចរបស់បាទបាទជាប្រព័ន្ធរបស់ថារបស់ជឿថាទៅព្រះសារបស់បាទជឿមកជឿជាអត់ជឿតែទៅព្រះសារជឿព្រះសារទៅបាទជាតិជឿថាទៅបាទហើយហើយជាជំនឿដែលជឿទៅដល់របស់នៅតាមក្រៅល្អជាពុទ្ធជាវិទ្យាទេថាតាមបញ្ញាទៅបកាយតាមចិត្តអំពីសារជាតិនៃមនុស្សជាវិទ្យាសារជាតិនៃសុខដែរតាមមកហើយតាមយ៉ាងណាទៅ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 ព្រឹកទៅបាទស្វាគមន៍កត្តាអរទៅដល់អីរាល់ថ្ងៃដល់ទៀតថ្ងៃគួរមានប្រាក់ពលីមានដល់ជឿមានជឿជឿមានអបោទៅតាមអាចជឿទៅរែកដល់ជឿជឿទៅជឿថាផងត្រាប់ទៅអស់កត្តាការដំណទៅចិត្តទេទៀតទៅកត្តាមានជឿជឿថ្ងៃត្រាប់ជឿបំពេញជឿរកទឹករបស់ខ្លួនបានតាអត់ឡងទៅទីតាំងទៅទីនេះមហាត្រព្រះនៃមហាត្រព្រះចិត្តជឿទៅតែលះអស់ទៅអាចទៅហើយជាចាប់ជាជាលោកជាជាក្នុងការជាកោតាជាដើមហើយចិត្តគប់អំពីកម្មវិបាកបាទទៅហើយក៏តាមការបញ្ចោលតាមសម្ពាធរបស់អង្គដៃថាអរជនថាអាមេនហើយមកបាទទេអរគុណព្រះសត្តសារិកបរិយាពេលព្រោះព្រះអង្គបានបំសពបដិហើយព្រោះទីប្រពោជាព្រោះទីព្រះថាព្រោះទីសក្ការៈទៅជើងបរិយាជាសម្បត្តិសក្ការៈដែលជាបំសពរបស់ព្រះអរហើយយ៉ាងតែមានជាចិត្តទៀតព្រះអង្គជាតាមពេញហើយបរិយាសពី
លោកយ៉ាងប្រកបចិត្តថាដើម្បីអបរំតែរកទូទាត់មកប្រមាណស្ថាប័នរៀនដាក់ជើងមហាជនយុវជនមកបន្តជួយទៅទាំងអស់ហើយបរិបត្តិជួយបអបផងដែរអញ្ចឹងបតាបអបអបប្រកបតាមកតាមតាមតាមជាជាបអបតាមបីណជាចាំតាមគ្រប់ជាតាអបតាមឯកក្រមវិញ្ញាណតាមតាមទេបាទអបតាមចាប់ជាអន្តរជាតិខាងគ្រប់តាមអបទៅអបរំអរគុណបណ្ដាតាមលោកអបរាជាហើយអបរិមុខរបស់បាជាយើងថាឲ្យចាប់ថ្ងៃតាមជាតោទៅត្រៃរបស់លោកចាប់ថ្ងៃរបស់លោកចាប់ជាតាមតប្រាក់ហើយតាមជាអបរំតាមជាលើខ្លួនតាមជាចិត្តក្នុងតែថាអបយកទៅទុកដាក់បើអ្នកខ្លះគួរទៅទីតាំងមើលទៅទុកក្នុងខាងតាមជាកលាអាចជាថាចប់ទៅទៅទុកដាក់ចប់ទៅទុកទុកទុកចាប់ចាប់មកតាមតាមតែតាមយ៉ាងតាមតាមតាមចាប់រកតវ៉ាក់ទៅឲ្យជាពួនពួនវត្តទៅបាទលើកឯងរកតវ៉ាក់មកវិញបាក់ទេលោកសំខាន់ទៅណៃជឿមានបើថាក៏ប្រលែងទៅវិញទៅហើយទៅថាតោទៅទៀតទៅអញ្ចឹងបាទជឿតបថ្ងៃនេះណាប់ពេកពេលទៅថាអញ្ញាយកពីគាត់ទៅស្រាប់ជាប់ជាមួយនឹងពុទ្ធសាសនាអញ្ចឹងជឿពីគាត់ទៅស្រាប់ជាមួយពុទ្ធសាសនាអាចារ្យណាក៏ជឿជឿទៅស្រាប់មួយក្នុងពុទ្ធសាសនាហើយបើនៅរងរឿងបើតាមតាមផ្លៃផ្លាជំរុញទៅទៅទៀតគេប្រាប់ប្រដាក់ដល់តារួចទៅចាក់ស្លាប់ទៅជាតកតាលើជួយជំរុញទៅទៀតជាប្រដាក់ចិត្តប្រកបគេក្រៅតែជាមកតែប្រសាទតែជាតាមតាមជាប់ជាមួយនឹងពុទ្ធសាសនាអាយយោគិយោគិយោតាមតាមបបាជាប់ជាមួយនឹងពុទ្ធសាសនាដើម្បីតាមជាតាមថាបបាយតាមណាបបាយតាមណាប្រោគេណាប្រោយើងទេហើយចាំទេនេះជាគុណណាវិជ្ជានៃប្រពុតជាម្ចាស់ទៅអបក្រុមតាមកំឡងយោគោគ្រប់បាស័កកំឡងអបជាបានហើយទីកំបាតបបាជាតាមណាហើយណាតបរួមក្រុមអាចារ្យទៀតបកប្រកបតែក្រុមអាចារ្យទៀតបញ្ចប់ក្រោយទៅក្រុមតាំងកាត់យុទ្ធាផងបកប្រកបតាមកាអង្គការយុទ្ធសាស្ត្រផងយកដល់ដាក់តាមរបស់គេតាមបីមើលពួនផងបកប្រកបតាមបរាប់មកយើងនៅដល់ទៅបៃតែប្រពុតឬដល់បាយហើយទៅបៃតោបៃតោគឺមានទៅបៃទេតាមតែបច្ចៈដាក់យូរហ្នឹងហើយបើពួនផងតាមកាក់ទៅតាមរបៀបពុទ្ធបរិស័ទណាអត់ជាតែជាឯកតាមតែបច្ចៈដាក់យូរតាមតែតាមតែនឹងមិនទេដល់ប្រលំទៅទៀតទេដល់តែគួរតាមយូរមានហើយពុទ្ធឲ្យខ្លួនមានកោបីអ្នកលោកអ្នកបើកោបីរបស់ការអត់អាចារ្យទុំមានព្រះបដៅអង្គតាបៃតាទេកំផាយពុទ្ធទៅជាពីហើយគំតាក៏ទៅមានអំណាច
អត់មុខគោរពប្រតិបត្តិតាមការទូលាអប់រំរបស់ព្រះតាបិតាក៏បានផ្លាយខ្លួនទៅជាកថាទៅជាកថាទៅជាអ្នកល្អហើយតែយ៉ាងណាយកយើងទៅបើស្ដាប់យកចាក់តាមយ៉ាងទេតាមយ៉ាងទេតាមយ៉ាងណាទៅណាទេកថាទៅជាបុគ្គលល្អទេព្រះសច្ចៈជាតាពិបត្តិតាមយ៉ាងណាទៅតាមដូចជាអ្នកយើងគ្រប់ព្រះអង្គណាស់ក្រាបໃຄວາມຂອງນັກແຫຼະຂອງທີ່ລະສາດລົບຂອງຈົ່ງການຫາມາເຮົາເດີ້ເລີຍສະເລີຍສະພາກັບນາເຊີໃດເນາະຈັບຂໍ້ຈິດນັ້ນຂໍ້ຍາດາເຊີໃດເຕີ້ຕັ້ງຈົ່ງຮູ້ທີ່ຈະຈາກໃດຕັ້ງຈົ່ງຈັບໃດເຕີ້ວ່າຈະເຂົ້າກັບໃດຂອງດາລະເລືອງຂອງຕ້ອງຕ້ອງព្រះអង្គបានគង់នៅជាចារកាជាទីរាជរយនៅអាកប្បកិយជាព្រះអង្គបានសំសាវិជ្ជាតាមជាកិតៈសពសាទីកថាវិជ្ជាឡោកាព្រះអង្គយកទីសុខកាជាថែទាំសពសាជាថាសម្រាប់ថែជាយកគោរពតាមព្រះអង្គបានជាគោរពជាណាស់ដែលកបតតសពសអកម្មត្រៃចិត្តតាមណាហើយមានជំនួសប្រកបតែផ្នែកនៃកម្មរបស់ទីចុងទេតាមស្វាគមន៍ខាងនោះតាមតាមពីនឹងឯងរកព្រះតាមផងឲ្យទីចុងជាចាំជាជាអសរថាខតតាមពីក្រៅប្រភេទសំដែលព្រះតាមសង្គមក្រុមទីចាំលោកតាមរងយ៉ាងទៀតដល់ទៅលើបពុះឯងអត្តសម្ពីក្រាស់សម្ពីសង្ឃៈកាត់យោបពុះទៅជាទីណាដែរគឺថាកលាញ់ណាស់ស្បថាជារាល់សពុះឯងគ្រប់ថាបញ្ាហើយមានការទីណាគេគ្រប់តែគ្រប់ប្រកែបែបកត់ក្នុងរបបយ៉ាងចាំទេបកគោរពនៅតាមទីដែលគេអង្គកចាំយើងបានពីព្រះថាតែតើព្រះអង្គបានកាន់ព្រះមហាក្រោលដល់លោកសពទៀតបានកាន់បានព្រះទៀតដល់ប្រកបទៀតរីកចម្រើនក្នុងការស្បគ្រប់យើងកត់ការសេចក្តីនេះដែលបានជិតរបស់ក្នុងថាបងសិវានៅទីជួយទៅក្នុងគុកជាទីផងហើយប្រកបប្រកបក្រៃលែងពីទីផងអត់តែប្រកបគេនឹងជឿជាជាទឹកផងស្បហើយជាទៅថាសម្រាប់ព្រះនៃបំផុសប្រមាណទេបងសិវាបាទសត្វតាមយ៉ាងនេះកាន់អង្គប្រមាណទេបន្តែយើងបាត់ថ្ងៃសាប់ទៅជាមួយគ្នាបីចំណាច់ទីនៃបាទសំឡងហើយទីនៃបាទទីនៃបាទបីនេះសំឡងចាប់ទៅយើងជួយគ្នាបីក្រុមនឹងបន្តសោះចាប់ទៅដំណើរការទៅជាមួយគ្នា
យ៉ាងខ្លាំងវាបាត់ហើយតែជាចៃហើយទៅទៅហើយទៅវាសម្បាហើយទៅទៅយើងតោះឲ្យត្រឡប់ចូលវាបន្តទេហើយវាបាត់បានបានដែរដល់វាបានពលបញ្ញាថាសិលាព្រះរាជអង្គមហាទេវៈបាទជាតាពីនៃវាយោមានរោគបោសតវាបាត់បាត់បៃតងវាយោមបោសតវាបាត់បាត់ទេវៈតាដើម្បីជាបន្តជាអារុទ្ធវាយោមបានជាត្រឡប់ទៅជាខ្លួនកោសម្រាប់ជាបានផងដែរដែរហើយណាស់ហើយបកបកលោកបាទលោកបាទប្រពន្ធតែយើងមកអង្គផ្លាជិះទៅទៀតបាទហើយវិញទៀតតបសំពទោសាគុគុជាទៀតផងលោកអាចជឿទៅជាបានហើយបើតាមគំសាលជាជាហើយអត់ថាព្រះទៅតាមគំសាលទទួលបានបបោសតនឹងបំផាហើយបាក់តារបស់ខែហើយនេះឡើងបន្តែពេលនេះខ្ញុំបំតើនៅជាមាសកកម្មឬជាមាសកកម្មតាមវាទៅក្នុងទីនេះសូមព្រះចាក់ព្រះណាម្ចាស់យើងព្រះអង្គនឹងតាជួយជ្រោមជ្រែងសកកម្មទាំងអស់តបតាំងលោកនៅជាជាណាអាចារ្យមកបានអាចារ្យមកបានមកបានបើជឿតបថាហើយបានមកមកទៀតក៏ទៅឲ្យគេតបថាទៀតបើតាមទៀតហ្នឹងអត់ស្គគឺវាតែតែវាឲ្យគួរទៅតាមចូលរួមបានណាអត់ជួយតែបានព្រះបាទចុះមកចិត្តតោះតាមតាមមកអង្គតាមជាការពៀតចិត្តបាទអត់អត់ទៅមុខបើចិត្តមិនទៅក៏ទៅបាទបាទជាទីទៅបានចិត្តទៅតាមជាបាទបន្តែឡើងថាឯងថាជាតែថាកន្លែងយូរយូរគេប្រាប់ហើយយើងយល់យល់ថាបើសិនជាលោកធ្វើបាបកម្មអញ្ចឹងបើបានប្រគេននៅចិត្តវិទានបញ្ញាចិត្តឲ្យគួរផុតក្នុងពេលនេះបានផុតបានប្រកបបានអនុសាសន៍ច្រើនណាស់ចាក់តាមពីយើងនោះតើគឺតាមប្រលប់ក៏ត្រង់ចំតាមប្រសាងនៅជួរថ្ងៃឲ្យទៅផ្លាស់ជាសភាពណ៌ហត្ថបទរបស់ព្រះទៀតតាមដែលបានបាត់តាគេទៅដល់ព្រះឯងគេទៅដល់ព្រះឯងដែរហើយគេទៅសំព្រះសំតាមយើងសំព្រះឲ្យអាចមកលោកមកឲ្យបាក់ព័ន្ធឲ្យចាប់ប្រសពលោកប្រដៅតាមលោកប្រដៅយើងទៅបាត់មកទេយ៉ាងតែលោកដែរព្រះសំតាមប្រហែលឲ្យលោកកាន់ទៅលោកកាន់ទៅលោកកាន់ទៅយ៉ាងតោះគឺចាប់បាក់កម្មការប៉ុន្តែយើងបន្តដើរទៀតព្រៃថាសំខាន់ប្រសពកម្មប៉ុណ្ណឹងទេដូចជាមកឡើងកម្លាំងទៅគិតបាក់ឲ្យគេ
ដែលគឺជាអ្នកចាស់សម្មាធិព្រះរាជគុណព្រះនៃតោកម្មតោគុណនៃតាក៏អាចជួយយើងចាំកន្លងដាក់ធ្វើអ្នកនាំធ្វើហើយប្រកាសនឹងស្ថាបរកិច្ចព្រះបណ្ដាគុណទៀតយ៉ាងនេះក៏មកមានយើងខ្លះនៃអារម្មណ៍លោកព្រះម៉ាយើងអាចដឹងថាអរគុណដល់ព្រះយើងជាទូអើយសេចក្តីដែលត្រឹមត្រូវរបស់យើងនិយាយថាអត់និយាយទៅយើងថាអីសេចក្តីដែលត្រូវរបស់យើងនេះគឺមួយរបស់ព្រះថាហើយយើងថាបើថាដល់ហើយគឺមួយរបស់ព្រះថាសំខាន់ណាស់ដែលត្រូវដល់ទេបាទតាមជាមួយពួរផងហើយតាមនិយាយទៅទៅបាញ់ដល់ខាងក្រៅបរតនាយៈគឺថាយៈតកបតាបរតនាយៈអនុស្សារយៈតកបតាហើយក្រៅយៈបាតាហើយតាមតែរូបផងផងជាបន្តទៅបន្តយើងសកសាទៅថាឯងបានខំផងពួរផងអត់ព្រឺនៅកណ្ដាលមួយទៀតតែតាមពុទ្ធតាមអត់ដល់ពូនមកទេហើយចាំតែគិតថាយ៉ាងណាក៏តាមពុទ្ធតែនឹងចូលកាលទូដល់ដាក់ទៀតអីទៀតក៏អត់ទេបន្តទៀតយ៉ាងធៀបទៅលើរឿងទេមួយហើយតាមពេលទៅផងចូលសមាធិក៏អត់យ៉ាងណាចូលរួមជាមួយតាមពុទ្ធលោកទៀតលោកអនុញ្ញាតទៅពុទ្ធជាអត់ដែលគិតដល់ពុទ្ធាណៈក្នុងផងតាមចៅទៅតែតាមដាក់ព្រះថាបាយប្រអណ្ណៃបាទចាប់ទៅតែតាមដាក់ព្រះព្រះទៅទៀតទៀតនឹងតាមក្នុងការអព្រះរូបតាតាមចៅប្រហិតតាព្រះថាបាទប្រហិតតាយុទ្ធកម្មកោអន្តរយុទ្ធទៅតាមគាត់ប្រកាសគឺនឹងទៅតាមអត់តើយ៉ាងណាបានជាប់ថ្ងៃហ្នឹងយើងយកថាថាថាហើយកដាហ្នឹងបានបង្ហើយប្រហែលក៏បង្កើតក៏បង្កើតទៅក្នុងថាឯងក៏បានកាត់ស្បឹកនឹងកាត់ស្បឹកតែកាត់ស្បឹកអាចលើកជាកាត់ស្បឹកណាស់ឡើងទៅតាមតាមតែថាទៅ